បាទសូមជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពបាទពីខ្ញុំបាទសំណាងលោកឡានបាទជាពិសេសពុកម៉ែបងប្អូនបាទនៅតាមបណ្ដាខេត្តរាជធានីលពូលមីងដែលកំពុងតែស្វែងរករថយន្តម៉ាកបាទ Huyndia Atoz បាទឆ្នាំ98បាទពណ៌មាសបាទទុកជិះជាលក្ខណៈគ្រួសារតូចផងដែរបាទសម្រាប់ថ្ងៃនេះបាទខ្ញុំបាទទើបទៅកាត់បានថ្មីបាទធ្វើការថតចែកជូនទៅដល់ពុកម៉ែបងប្អូនបាទដែលកំពុងតែបាទចាប់អារម្មណ៍បាទស្វែងរកចង់ទុកជិះជាលក្ខណៈគ្រួសារតូចផងដែរសម្រាប់ឡាននៅគ្រឿងនេះបាទគឺមានផ្លាកលេខភ្នំពេញបាទ 2U 9372បាទផ្លាកលេខខ្ពស់មែនទែនបាទជាមួយនឹងទឹកថ្នាំគឺនៅមួយជុំតែម្ដងបងប្អូនបាទចំពោះតម្លៃវិញក៏ធូរផងដែរបាទតម្លៃប្រហែលទៅនឹងម៉ូតូទេធូរថ្លៃជាងម៉ូតូទៀតបាទតែយើងជិះឡានបាទមានសុវត្ថិភាពបាទការពារកម្ដៅថ្ងៃក៏ដូចទឹកភ្លៀងបាទស៊ីសាំងតិចទេបាទឡាន Huyndia Atoz អញ្ចឹងបងប្អូនចាប់អារម្មណ៍អាចធ្វើការសាកសួរមកកាន់ខ្ញុំបាទបានបាទចំពោះលេខទូរស័ព្ទឬជាតម្លៃបាទខ្ញុំបាទដាក់ខាងក្រោមវីដេអូបាទសម្រាប់ឡានគ្រឿងនេះបងប្អូនបាទខ្ញុំបាទនឹងធ្វើការថតបាទលម្អិតជូនបាទដូចជា review ជូនបាទបងសម្រាប់បងប្អូនបាទដើម្បីបានមើលវីដេអូហើយវិភាគមើលបាទឡានគឺនៅស្រស់ស្អាតបាទមុននឹងស្រស់ចិត្តមកមើលឡានផ្ទាល់នឹងកន្លែងបងប្អូនអញ្ចឹងកុំឲ្យចំណាយពេលយូរបាទតាមដានខ្ញុំបាទបន្តិចទៀត4-5 នាទីបាទអញ្ចឹងសម្រាប់ឡានគ្រឿងនេះគឺមានឆ្នាំ98ពណ៌ទឹកមាសបងប្អូនជាមួយនឹងយ៉ាន់ស្អាតមែនទែនយ៉ាន់លេងស្អាតបាទជាមួយនឹងមានតែមមានអីបាទមកកាផ្លេបាទទឹកថ្នាំគឺនៅមួយជុំតែម្ដងបងប្អូនបាទឡានគឺនៅស្រស់ស្អាតហើយតម្លៃធូរមែនទែនបងប្អូនបាទសម្រាប់បងប្អូនមានថវិកាសមរម្យឬគ្រួសារតូចបាទចង់បានឡានទុកជិះជាលក្ខណៈគ្រួសារតូចអាចមកមើលបានបាទឡាននៅស្រស់ស្អាតបាទជាមួយនឹងសាច់ថ្នាំសាច់អីនៅភ្លឹងតែម្ដងបាទស្តុបខាងក្រោយនៅអែមមែនទែនបាទឡាននៅស្រស់ស្អាតបងប្អូនបាទអញ្ចឹងឡាននេះគឺនៅថ្មីបងប្អូនបាទអាចមកមើលបាននៅកន្លែងបងផ្ទាល់បាទចំពោះតម្លៃបាទនៅស្រស់ខ្ញុំបាទនឹងដាក់ក្រោមវីដេអូបាទសម្រាប់ឯកសារវិញគឺឯកសារគ្រប់បាទឆ្នាំជាមានសុពលភាពដូចជាពន្ធផ្លូវ2021រលជាស្រេចបងប្អូនបាទកញ្ចក់មើលក្រោយបាទស្របទៅដោយអេណុកអញ្ចឹងបងប្អូនបាទឡានគឺនៅសំណុំច្រើនបាទពណ៌ទឹកមាសស្រស់ស្អាតមែនទែនបាទតោះឆ្នាំ98បងប្អូនបាទរស់រានឡើងអ្នកដែលចង់បានអាចធ្វើការតាក់ទងបាទទឹកថ្នាំបងប្អូនមកឃើញនៅមួយជុំតែម្ដងបាទអត់មានបញ្ហាស្លេកស្លោកឬក៏ស្ងោរដោពណ៌ទេបាទនៅស៊ីនតែម្ដងបាទសម្រាប់គ្រឿងក្នុងវិញគឺនៅអែមបងប្អូនបាទស្រង់ពូកកម្មញ័យបាទមកពីឃ្លាំងតែម្ដងបាទទោះមានការផ្លាស់ប្ដូរទេបាទនៅស្អាតសាច់ជួរស្អីនៅថ្មីមែនទែនឡាននេះបងប្អូនបាទឃើញទេបាទនៅអែមមែនទែនស្រង់ពូកនៅភ្លឹងបាទសាច់ជាសាច់ជួរគឺអត់មានបែកបាក់ស្លេកស្លោកទេបាទនៅថ្មីតែម្ដងបាទបងប្អូនចាប់អារម្មណ៍អាចរស់រានបាទធ្វើការធ្វើដំណងមកកាន់លេខខ្ញុំបាទបានផ្ទាល់បាទលេខទូរស័ព្ទដូចជាតម្លៃបាទខ្ញុំបាទដាក់ខាងក្រោមវីដេអូបាទសញ្ជាងទ្វារយ៉ាងនេះនៅថ្មីហាប់ណែនតែម្ដងបាទមានពុកច្រេះកន្លែងណាទេបាទឡាននៅភ្លឹងបាទជាពិសេសគឺសបកកង់ថ្មីហើយយ៉ាន់ថ្មីផងដែរយ៉ាន់ស្អាតបាទក្លុបក្លៀតសាច់ដែកគឺអត់មានពុកច្រេះទេបងប្អូនបាទនៅអែមមែនទែនបាទសម្រាប់ខាងមុខវិញដូចគ្នាដែរបងប្អូននៅស្អាតបាទសាច់ជួរតាប់លយនៅភ្លឹងអត់មានបែកបាក់ស្លេកស្លោកទេបងប្អូនបាទនៅអែមមែនទែនជាមួយនឹងបាទប្រអប់លេខគឺធានាជូនគឺនៅហាប់ណែនតែម្ដងអត់មានអុកអីទេបាទបងប្អូនអាចធ្វើដំណើរទីជិតទីឆ្ងាយបានបាទជាមួយនឹងម៉ាស៊ីនត្រជាក់គឺត្រជាក់ខ្លាំងតែម្ដងបាទសម្រាប់កងតួសាំងកងតួគីឡូដូចគ្នាដែរគឺនៅដំណើរការទាំងអស់បាទបងប្អូនឡាននេះគឺនៅបាទនៅអែមមែនទែនអញ្ចឹងសម្រាប់ព័ត៌មានលម្អិតបងប្អូនអាចធ្វើការបាទទំនាក់ទំនងមកកាន់លេខខ្ញុំបាទបានបាទសាច់ជួរអញ្ចឹងដូចគ្នាដែរនៅភ្លឹងតែម្ដងបងប្អូនបាទអត់មានស្លេកស្លោកបាក់បែកទេបាទអញ្ចឹងបន្តតាមដានបាទជាមួយខ្ញុំបាទខាងប្លុកម៉ាស៊ីនបន្តិចបាទបាទសម្រាប់ខាងប្លុកម៉ាស៊ីនបងប្អូនឃើញទាំងធ្នឹមមុខក៏ដូចជាក្លុកកលៀតគឺនៅស្អាតអត់មានបុកប៉ះទេសាច់ដែកគឺនៅហាប់ណែនតែម្ដងបាទជាមួយនឹងលេខទូលេខអីនៅមកផ្លេបាទអត់មានបាត់តាណាទេជាពិសេសម៉ាស៊ីនគឺអត់មានលេខប្រេងឬក៏hơiផ្សែងទេបាទម៉ាស៊ីននៅហាប់ណែនតែម្ដងអញ្ចឹងសម្រាប់បងប្អូនមានថវិកាសមរម្យបាទគឺអាចមកមើលបានតម្លៃ1000ជាងទេបងប្អូនអញ្ចឹងឡានគឺនៅស្អាតណាបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនបាទរស់រានឡើងដែលចាប់អារម្មណ៍ឡានគ្រឿងនេះបាទគឺនៅស្រស់ស្អាតពណ៌មាសបាទនៅខ្ចីញញតែម្ដងសម្រាប់ទឹកថ្នាំគឺនៅមួយជុំបងប្អូនបាទហើយតម្លៃពិសេសជូនបាទ
ចឹងបងប្អូនចាប់នៅតាមបណ្ដាខេត្តដូចជារាជធានីដែលចាប់អារម្មណ៍បាទរស់រានឡើងឡាននេះក៏នៅស្រស់ស្អាតបាទអញ្ចឹងខ្ញុំបាទធ្វើការថតចែកជូនបងប្អូនគ្រប់គ្រងជ្រុញជ្រោយបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនថ្មីដែលមកកាន់ channel ខ្ញុំបាទដែលមិនទាន់បានចុចអក្សរ Subscribe ក៏ដូចជាដាក់សញ្ញារូបកណ្ដឹងបាទរស់រានឡើងបាទដាក់ម្នាក់មួយបាទដើម្បីទទួលបាននៅព័ត៌មានលម្អិតបាទរថយន្តមួយទឹកតម្លៃក្រោមទីផ្សារក៏ដូចជាម៉ាកផ្សេងទៀតដែលខ្ញុំបាទនឹងធ្វើការផុសបាទចេញទៅជារៀងរាល់ថ្ងៃនឹងលោតចូលទូរស័ព្ទដៃបងប្អូនមកគេផងដែរចឹងឡានគ្រឿងនេះសម្រាប់បងប្អូនបាទដែលមានថវិកាសមរម្យអាចរស់រានឡើងអាចធ្វើការសាកសួរមកកាន់ខ្ញុំបានបាទលេខទូរស័ព្ទដូចជាតម្លៃបាទខ្ញុំបាទដាក់ខាងក្រោមវីដេអូផងដែរបាទឡានគឺនៅស្រស់ស្អាតដោយបងប្អូនមកឃើញក្នុងវីដេអូហើយបាទសម្រាប់បងប្អូនដែលមានពេលវេលាគ្រប់គ្រាន់អាចមកមើលកឡាននៅកន្លែងបងប្អូនផ្ទាល់ដើម្បីធ្វើការតេស្តសាកឡានក៏បានដែរបាទអញ្ចឹងខ្ញុំបាទសំណាងបាទសូមអរគុណបាទទៅដល់បងប្អូនដែលតែងតែចំណាយពេលវេលាតាមដានរកការ live របស់ខ្ញុំបាទមុនខ្ញុំបាទជម្រាបលាសម្រាប់បងប្អូនថ្មីបាទសូមចុច Subscribe ម្នាក់មួយនិងដាក់សញ្ញារូបកណ្ដឹងបាទដើម្បីទទួលបាននៅព័ត៌មានរថយន្តមួយទឹកថ្មីក៏ដូចជាតម្លៃក្រោមទីផ្សារនិងម៉ាកផ្សេងទៀតបាទសូមអរគុណបាទនិងសូមជម្រាបលា